và xong clip tiếp xuống đó bằng phút học này thì group bán và xong sau cùng mà căn video này một chia intermediate accounting và mediate thì muối EMP application of information technology bạn ở đây những chỗ đó chúng tôi lấy 7 và chúng tôi trong khóa này mediate này tại đó hay có chi chúng tôi trong khóa này một chia đây này và video này mediate này cứ chặt trong video mình bạn ok bạn chân dương này EMP database system video môn này mình tích dương phạt môn nàyคือ EMP spreadsheet bạn chân spreadsheet ng database vì sẽ điên cái niệm buồn còn là spreadsheet ng vì chỉ database tôi và tầm home với tôi đặc biệt dương gì đó database system tầm home với thông và tầm home drop liên chua vì ai cùng rong bànอย่างงี้xua lọ vì miền là cái nào bị xếp xem vì miền rư rau đây lọ chữ spreadsheet bạn là spreadsheet và đây tham mình thấy ở bên cả bị môn này đúng không? Lời ní bật sân chia trong Google vì miền này vì miền là cái nào database buộc bên chỗ trong spreadsheet nắng lọภาษา cú xóm này, ok lọภาษา cú xóm này, và chẳng còn tham bàn tay dừng riệp chấm là cái nào vì ai đặt lại bị gì khác, và bị database hay những spreadsheet và ok ta lấy một con dừng mới database system ប្រព័ន្ធមូលដ្ឋានទិន្នន័យ ប្រព័ន្ធមូលដ្ឋានទិន្នន័យមានន័យថាការងារទាំងអស់គេទុកមកកន្លែងទិន្នន័យទាំងអស់គេទុកមកកន្លែង database ប្រភពទិន្នន័យទុកមកកន្លែងហ្នឹងហើយគេចែកចាយវាទៅផ្នែកផ្សេងៗដែលត្រូវការអូខេអានេះគេហៅថា database អូខេតើឥឡូវយើងមើលថា database មានន័យថាម៉េច database is a collection of information that can be used for many different purposes and by a number of business application បាទអញ្ចឹងគេថា database ហ្នឹងគឺជាបណ្ដុំនៃព័ត៌មានដូចខ្ញុំនិយាយហ្នឹងណារាល់ព័ត៌មានទាំងអស់រាល់ទិន្នន័យទាំងអស់ត្រូវបានបញ្ចូលនៅក្នុងកន្លែង database តែមួយកន្លែងផ្ទុកតែមួយហើយត្រូវបានគេយកទៅប្រើក្នុងគោលបំណងផ្សេងៗទាញពីអាហ្នឹងទាញពីប្រភពហ្នឹងទៅបង្កើតជារបាយការណ៍ចេះរបាយការណ៍ចុះបានច្រើនតែម្ដងបាទអញ្ចឹងវាអាស្រ័យទៅលើកម្មវិធីដែលយើងរៀបចំណាកម្មវិធីក្រុមហ៊ុនរបស់យើងដែលបានរៀបចំហ្នឹងបាទឥឡូវគេឧទាហរណ៍រឿងមួយ for example supplier database បាទអានេះយើងគ្រប់គ្រងតែអ្នកគ្រប់គ្រងតែមួយចាស់ណាឧទាហរណ៍ទៅលើមូលដ្ឋានទិន្នន័យរបស់អ្នកគ្រប់គ្រងបាទ contain the data related to supplier and may use heading ឬក៏ file such as អញ្ចឹងបញ្ជាក់បងប្អូនថានៅក្នុង database គ្រប់គ្រង supplier វាមានទិន្នន័យដែលពាក់ព័ន្ធជាមួយនឹង supplier ហើយមាតិកាសំខាន់ឬក៏ heading របស់វាក្បាលរបស់វាណាក្បាលចំណុចសំខាន់របស់វាក្បាលតារាងបាទក្បាលតារាង column header បាទឬក៏គេថា field បាទ field របស់វាហ្នឹងមានដូចតទៅអញ្ចឹងក្នុងតារាងគ្រប់គ្រង supplier មួយវាត្រូវមានfield វាខ្លះឬក៏បើនៅក្នុង spreadsheet គេហៅ column របស់វា column វាឲ្យខ្លះអូខេអញ្ចឹងមិនត្រឹមតែគេនិយាយទាំងអស់ហ្នឹងទេហើយគេប្រៀបធៀបជាមួយនឹងការគ្រប់គ្រងទិន្នន័យដោយដៃបាទអញ្ចឹងគេថា advantages of database over manual card index system would include បាទអញ្ចឹងគេនិយាយអំពីគុណសម្បត្តិរបស់ database database ហ្នឹងយក supplier មកនិយាយធៀបជាមួយនឹង manual card index system បាទប្រព័ន្ធលេខកាតបាទប្រព័ន្ធលេខកាតដែលធ្វើដោយមនុស្សប្រព័ន្ធបែងចែកលេខកាតដែលធ្វើដោយមនុស្សបងប្អូនប្រព័ន្ធនេះគឺការគ្រប់គ្រងទិន្នន័យទៅបានយើង classify វាទៅតាមកាតបាទទៅតាមឈ្មោះទៅតាម folder បងប្អូនអរគ្នាជាទីមេត្រីនេះឧទាហរណ៍ដូចជាក្នុងរូបភាពនេះអញ្ចឹងបាទនេះអញ្ចឹងអានេះគឺគេ classify វាទៅតាមឈ្មោះទៅតាមអក្សរទៅតាមកូដទៅតាមអីហ្នឹងអាហ្នឹងគេហៅថា manual card index system បាទគេមានទូគេមានអីដាក់រសារវាហ្នឹងបងប្អូនបាទនេះគាត់ថាដូចអញ្ចឹងនេះគ្នាគេដាក់ជាកូដវាមកមាន classify វាហូបហែឡើងចែកបងប្អូនអាហ្នឹងគេហៅថា card index system អូខេបងប្អូនអូខេអញ្ចឹងនៅក្នុង database វាមានលក្ខណៈល្អប្រសើរជាងច្រើនឥឡូវយើងមើលនៅក្នុង field នៃការគ្រប់គ្រង supplier ទី1មាន supplier name កន្លង supplier name supplier code លេខកូដរបស់ supplier address អាស័យដ្ឋានរបស់ supplier អូខេបន្តមកទៀតអាចមានព័ត៌មានផ្សេងទៀតណា amount of information held in each record ព័ត៌មានចំនួននៃព័ត៌មានដែលមាននៅក្នុងការកត់ត្រានីមួយៗនៅក្នុងកន្លងមួយនេះ supplier name supplier code supplier address ហ្នឹងគឺវា
vì ai tục bàn trà rộp liên chua bằng phồn rộp liên chua bởi card index kia là tham field can be much greater larger than card index bạn chẳng cứ vì thông chiêng dưỡng đá không tu nó tràn á bằng phồn dương thua bây giờ cục rong đòi card index dương thua tu chỉ tràn thông miền kia miền bản tục ấy cục đại về tràn tầm rò bàn sao nó thấy chua từ rô được bán này tại bờ sân trên được nông database គឺដាក់បានច្រើនហើយរងងាយស្រួលទៀតបាទគ្រាន់តែវាយឈ្មោះ search ផាច់ឃើញភ្លាមបើនោះឈ្មោះដូចគ្នាប៉ុន្តែត្រូវតែមើលអូឈ្មោះហ្នឹងយើងមើលតាមអក្សរក្រមមើលអូត្រង់នោះដោចូលទៅបើករំបានអូខេអញ្ចឹងនេះទី1គុណសម្បត្តិរបស់ database ឃើញណាចំនួនការកត់ត្រាបានច្រើនជាងហើយងាយស្រួលរកទី2 calculate can be អូខ្ញុំខុសហើយបងប្អូនក្នុងសភៅយើងខុសហើយมันខុសមិនទេវាច្បុកច្បល់បងប្អូនអញ្ចឹងclear នេះបងប្អូន clear នេះណា clear នេះវាត្រូវនៅពីលើនេះបងប្អូន clear នេះវាត្រូវនៅលើពីលើនេះបាទអានេះគុណសម្បត្តិហើយនេះគឺ heading របស់វាបាទនេះ3នេះនៅក្នុងខាងលើ heading សូមអភ័យទោសផងវា error តែខ្ញុំរៀងច្បុកច្បល់ដែរបាទអញ្ចឹងសូមបងប្អូនកែទៅនឹងតិចទៅបាទកែសភៅយើងណានេះអាបញ្ជូននេះវាត្រូវនៅលើនេះនៅលើ4 tray នេះបាទអូខេនេះជាគុណសម្បត្តិដែលយើងធៀបជាមួយ database ហើយនឹងcard index system បាទទី2 database វាល្អជាង card index ហ្នឹងគឺ calculation can be performed automatically បាទការគណនាអាចទៅបានគេវាគណនាស្វ័យប្រវត្តិនៅក្នុង database ហ្នឹងវាអាចបូកដកគុណចែកអីតាមដែលយើងកំណត់អូខេបាទឧទាហរណ៍ដូចជា return on capital employed ហ្នឹងទៅ ROCE ហ្នឹងទៅ ROIC បាទreturn on capital employed អញ្ចឹងវាចេញមកនៅក្នុងតារាងវិភាគ financial analysis ហ្នឹងវាចេញឲ្យយើងហ្មង database វាទាញអត្រាហ្នឹងវិភាគឲ្យយើងឃើញហ្មងបាទតែបើសិនជាយើងធ្វើដោយដៃអត់ទេបងប្អូនយកមកគណនាយកមកបូកឲ្យអស់ហ្នឹងយកមកធ្វើការគណនាចែកវាធៀបវាអីបងប្អូនលំបាកជាង database ហ្នឹងណា database គឺស្វ័យប្រវត្តិហ្មងវឹបគណនាយើងមួយទៀតrecord may be stored or those matching certain criteria selection automatically and in a variety of order បងប្អូនឃើញទេអញ្ចឹងគេថាការកត់ត្រាគឺត្រូវបានរក្សាទុកបានល្អឬក៏វាអាចផ្គូផ្គងទៅតាមលក្ខខណ្ឌដែលយើងកំណត់បានវារក្សាទុកហើយយើងអាចផ្គូផ្គងវាយើងអាចទាញវា select row វាដោយទៅតាមលក្ខខណ្ឌជាក់ស្ដែងយើងឧទាហរណ៍ថាយើង search តាមឈ្មោះវាចេញឈ្មោះមកឲ្យយើង search តាមថ្ងៃខែឆ្នាំកំណើតវាចេញថ្ងៃខែឆ្នាំកំណើតយើង search តាមកូដវាចេញតាមកូដឃើញទេអញ្ចឹងយើងអាចទាញវាមកផ្គូផ្គងតាមលក្ខខណ្ឌរបស់យើងដោយស្វ័យប្រវត្តិហើយនឹងវាអាច short វាអាចរៀបតម្រៀបទៅតាមចិត្តរបស់យើងឧទាហរណ៍ថាយើងចង់តម្រៀបទៅតាមឈ្មោះក៏បានយើងកំណត់ឲ្យវាតម្រៀបតាមឈ្មោះយើងដូរបានយើងចង់តម្រៀបតាមលេខកូដយើងចុចភ្លាមកែភ្លាមបានបើក្នុងកាត manual បងប្អូន card index system បើយើងរៀបចំតាមឈ្មោះអ្នកផ្គត់ផ្គង់ហើយគឺតាមឈ្មោះហើយចង់ដូរទៅជាកូដវិញអង្គុយរើសារថ្មីតម្រៀបសារថ្មីបាទ supplier 10000នាក់បងប្អូនគិតមើលតែយើងត្រូវចំណាយពេលរៀបប្រមាណបាទឃើញទេតែបើនៅក្នុង database អត់ទេចុចមកផាច់មកតម្រៀបតាមកូដវិញបាទចុចមកផាច់មកតម្រៀបតាមឈ្មោះចុចមកផាច់មកតម្រៀបតាមសមតុល្យចំនួនចម្ពាក់យើងចម្ពាក់គាត់ប្រមាណវាតម្រៀបតាមនឹងឲ្យយើងស្វ័យប្រវត្តិហ្មងបងប្អូនឃើញទេមួយទៀតគឺ report based on the information may be prepared and printed របាយការណ៍វាគឺជាមូលវាគឺជាមូលដ្ឋាននៃរបាយការណ៍ database បងប្អូនដោយសារតែព័ត៌មានហ្នឹងអាចត្រូវបានគេទាញយកទៅរៀបចំរបាយការណ៍ហើយអាច print បានចេញពីនឹងភ្លាមមកបញ្ចូលហើយវាទុកហើយអាចទាញចេញមកជារបាយការណ៍លុយណាស់បងលុយមែនទេបាទចំណែកឯ card index system អត់ទេត្រូវប្រមូលបូកសរុបដោយដៃមានអីសភៅអីកត់ត្រាផ្សេងបន្តទៀតហើយទៅទុកឲ្យបានតាមលំដាប់ដោយទៅរោវាមកទាញមកអង្គុយកត់អូខេឃើញទេអញ្ចឹង database នេះវារឹតតែអស្ចារ្យបាទវារឹតតែអស្ចារ្យអញ្ចឹង database ខ្ញុំបានបង្ហាញកម្មវិធីមួយមិញហើយមិនទេវីដេអូមុនគឺកម្មវិធី QuickBooks នេះគឺជាកម្មវិធី database ដែលគ្រប់គ្រងទៅលើការងារគណនេយ្យអូខេបងប្អូនបាទ
បាទអញ្ចឹងបញ្ជាក់បងប្អូនថាកម្មវិធី QuickBooks បងប្អូននឹងបានរៀនបើសិនជារើសជំនាញគណនេយ្យបាទរើសជំនាញគណនេយ្យបានរៀននៅឆ្នាំទី3ឆ្នាំទី2បាទតែបើសិនបងប្អូនចាំយកជំនាញផ្សេងៗគឺមិនបានទេអូខេមិនបានទេណាដូចជា bank ក៏ដោយ field នៅក្នុង finance ដែរប៉ុន្តែមិនបានរៀនមុខវិជ្ជាមួយនេះទេបាទបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលខំប្រឹងប្រែងសិក្សារៀនសូត្រនៅមុខវិជ្ជានេះបាទពីដើមរហូតដល់ចប់បាទសង្ឃឹមថាបងប្អូននឹងទទួលបាននូវចំណេះដឹងជាអតិបរមាបាទហើយបើសិនជាមានការខ្វះចន្លោះកន្លែងណាមួយបងប្អូនសុភសិពិលបងប្អូនកុំស្ទាក់ស្ទើរនៅក្នុងការសួរមកខ្ញុំផ្ទាល់បាទតាមរយៈមធ្យោបាយដែលបងប្អូនអាចធ្វើបានតាមរយៈការ call តាមរយៈ Messenger តាមរយៈ Telegram តាមរយៈអីផ្សេងៗបងប្អូនអាចធ្វើបានខ្ញុំនឹងព្យាយាមឲ្យអស់លទ្ធភាពក្នុងការឆ្លើយតបទៅបងប្អូនវិញបាទអញ្ចឹងមិនត្រឹមតែប៉ុណ្ណោះបើសិនជាបងប្អូនមានបញ្ហាពាក់ព័ន្ធទៅនឹងកិច្ចការងារគណនេយ្យនៅក្នុងការងាររបស់បងប្អូនក៏បងប្អូនអាចស្នើសុំយោបល់ពីខ្ញុំក៏បានដែរខ្ញុំរីករាយនឹងទទួលស្វាគមន៍ហើយនឹងឆ្លើយតបបើសិនជាខ្ញុំអាចមានលទ្ធភាពផ្ដល់ជាយោបល់ជូនបានខ្ញុំនឹងរីករាយផ្ដល់ជូនបាទអញ្ចឹងមុខវិជ្ជានេះខ្ញុំសូមអរគុណហើយសូមបញ្ចប់ប៉ុណ្ណេះសូមជម្រាបលាបាទ